ាតែគ្រប់យ៉ាងវាធិនក្នុងក្តីស្រមៃនឹងច្បាំងថាយឺតពេលនឹងច្បាំងថាខ្លួនមកក្រោយគេវៃវៃមិនដោយតាមការគិតហើយនិងវាគឺជាការពិតដែលនឹងនួនអូនត្រូវជ្រើសរួចគេអូនធ្វើនេះត្រឹមកាហ្វេអ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងស្មានជីវិតរស់រវើងចាជាមិត្តភក្តិនឹងគ្នាមិនហ្នឹងបានអត់ដឹងអីសោះចឹងគឺខ្ញុំពិតជាអត់ដឹងមែនណាខ្ញុំគិតថាខ្ញុំទៅផ្ទះមេតាដើម្បីសួរមីងឲ្យដឹងការពិតអឺបើអញ្ចឹងឆាប់ឡើងម៉ូតូមកចាំខ្ញុំជូនទៅចាមកណាម៉ែមានគឺមូតិតាអត់មូតិតាទឹកតែចេញតែក្រៅមិញនេះទេនេះកូនមានរឿងអីនឹងគ្នាមែនទេគឺតោះសំដីគ្នាបន្តិចបន្តួចម៉ែថាកូនគួរតែនិយាយគ្នាទៅតាមស្រួលទៅណាបាទអញ្ចឹងខ្ញុំចេញទៅខាងក្រៅស្នេហ៍ណាម៉ែពួកគេមានរឿងអីជាមួយគ្នាទេដឹងមើលទៅសាក់ដូចជាខឹងណាតិចមុតិតាបង្ហាញការបារម្ភពីមេត្តាឲ្យសាក់ដឹងមុតិតាឯងមុតិតាកូនអ្នកណានៅនេះទេនៅមានដង្ហើមតាលោកពីកូនមានគេឃើញមេតាមកទីនេះច្បាស់ណាស់អញ្ចឹងមានន័យថាជនល្មើសបាននាំមេតាមកទីនេះមែនទេបាទលោកអ
លពូលពូនេះគឺខ្សែចំណងហើយនឹងឈាមច្បាស់ណាស់ជន់ល្មើសហើយប្រកាសយកខ្សែនេះចង់ជន់លួសឈាមខាលហើយពិតហើយលោកនេះមើលតដានឈាមនៅទីនេះដឹងហើយខ្ញុំសង្ស័យថាជន់ល្មើសយកជន់រងគ្រោះមកចាក់សម្លាប់នៅទីនេះហើយលពូស្បែកជើងនេះគឺជាស្បែកជើងរបស់មេតាហើយអីក៏លោកស្គាល់ជើងមេតាខ្ញុំស្គាល់ស្បែកជើងនេះច្បាស់ណាស់ព្រោះមេតាបានតែងជាមួយខ្ញុំនៅផ្សារមុនពេលដែលគេចូលធ្វើការលោកប៉ូលីសច្បាស់ណាស់នេះប្រកាសជាករណីឃាតកម្មជាមខាលទេតែខ្ញុំថាបើសិនជាគេចាក់សម្លាប់មេតាមែនគួរតែឃើញសាកសពគេនៅកន្លែងនេះដែរប្រហែលជាជន់ល្មើសនោះយកជន់រងគ្រោះយកទៅផ្លុំចោលនៅកន្លែងណាក៏ថាបានពតខក្មួយមេតាបានអានេះដឹងគេមិនដឹងខុសចិត្តមែនទេមិនអាចប្រែឡើយធ្វើយ៉ាងណាលោកគឺមេតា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 កូនអើយណាមេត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 ាកូនចេញមកមេតាអូចូលច្រកមកទៅតែមីងមកយ៉ាងម៉េចហើយមីងមកយ៉ាងមីងតារត់សាប់អស់តែរត់នៅតែមិនឃើញនឹងពុទ្ធោមេត្តាចៅយាយស្មារតីឡើងយាយយាយត្រូវតែតាំងស្មារតីណាផនផនយ៉ាងម៉េចឲ្យក្មួយនេះគឺជាស្បែកជើងរបស់មេតាដែលពួកយើងរកឃើញជាមួយលោកប៉ូលីសណារីណារីមិនទុកទេគាត់ចុះប៉ូលីសវិញផងតាមគាត់ស្លាប់អត់នៅទេក្មួយមិនទាន់ប្រកប 100% ឡើយទេព្រោះមិនទាន់ឃើញខ្លួនប្រាណសាកសពមេតានៅឡើយអត់ទេណារីមិនប៉ាទេណារីចៃមិនយកមិនស្លាប់ទេលោកក៏ចៃមិនយកមិនស្លាប់ទេណារីអត់ទេ
ណារីគ្រប់គ្នាកំពត់អស់សង្ឃឹមអីណារីអត់ទេអត់ទេបងមិនស្រាប់ទេខ្ញុំមិនជឿទេមិនអាចទេបងមិនស្លាប់ទេខ្ញុំមិនជឿមេតាបងនៅទីនេះមែនទេមេតាឆាប់ចេញមកអូនសុំបងខ្ញុំឆ្ងល់ដល់លោកតាកែហើយឆ្ងល់ស្អីទៀតហ่ะបាទកាលពីថ្ងៃមុនរឿងច ਵਾਈ ខែពីគុណមកដល់ឥឡូវគឺរឿងអាមេតាវាបាត់ខ្លួនម្ដងហើយនិយាយថាម៉េចមិញអញស្ដាប់ដូចមិនស្ូវច្បាស់បាទគឺអាមេតាវាបានបាត់ខ្លួនហើយលោកតាកែបាត់ខ្លួនហើយដឹងរឿងនេះមកពីអូគឺមីងណារីដើរសួររកកូនផ្អើពីចំការឲ្យលោកតកែហេតុអីក៏យើងមិនដឹងអីសោះអញ្ចឹងនេះលោកតកែពិតជាដឹងរឿងមែនទេអើខ្ញុំចូលរួមត្រេកអរផងលោកតកែត្រេកអរស្អីតាគឺលោកតកែបានបាត់ស្ត្រីម្នាក់ទៀតហើយហើយក៏ដឹងអាមិតាមិនមែនជាមុខសញ្ញារបស់អញទេហើយហើយក៏ដឹងដែរថាមុខសញ្ញារបស់អញជាណាបាទគឺដឹងលោកតកែតើអ្នកណាជាអ្នកបងសម្រាប់អាមេតាទៅតើគេធ្វើនេះបានផលប្រយោជន៍ស្អីទៅម៉េតា
ទៅផ្ទះជាមួយនឹងបងឡើងខ្ញុំទៅនេះអូនយំរហែមរហាំសំណោះឲ្យសម្រាយមិនទេបងមិនចូលចិត្តទេណាទៅផ្ទះខ្ញុំមិនទៅទេមកឡើងទៅផ្ទះជាមួយនឹងបងខ្ញុំឈឺណាឡើងឡើងរឿងវាដូចជាការទួនទួនទៅហើយជើងទៅតែមានឧបតិហេតុរកមុខហេតុករមិនទាន់ឃើញផងឥឡូវមេត្តាក៏ត្រូវបាត់ខ្លួនទៀតវាគួរតែមានអីនៅពីក្រោយរឿងនេះតើអ្នកណាជាអ្នកធ្វើឲ្យប្រកាសទៅហេតុអីក៏ព្យាយាមសម្រាប់ខ្ញុំហើយនឹងមេត្តាមេត្តាឲ្យមេត្តាក្មួយកុំកាត់អីអសោះណាបើក្មួយយ៉ាងម៉េចយ៉ាងម៉ាទៅនារីច្បាស់ជាទទួលយកមិនបាននោះទេបងមិនតាគ្នាទាំងពីរបែបនេះគាត់ក៏មិនសប្បាយចិត្តដែរណាពេលបាយដល់លក់ជុំចៅហេតុអីក៏ពង្រត់ចៅខ្ញុំទៅមិនតាកូនឯណាមិនតាមិញមិញកុំធ្វើបាក់ខ្លួនឯងអញ្ចឹងបានអត់មេតា
កូនខ្ញុំនៅឯណាមេតាចៃយាយចៃសំឡាញ់យាយចៃនៅណាចៃមករកយាយវិញមកចៅមេតាតាពេលនេះបងនៅឯណាត្រឡប់មកវិញមកណាបងយាយនឹងមីងក៏មិនអាចយល់នៅគ្មានបងនោះទេតើអ្នកណាជាអ្នកធ្វើទៅនោះរបួសជាសះស្បើយជាហើយចូលរួមសោកស្ដាយផងរឿងដែលកើតឡើងហើយក៏សំទោសដែរដែលមិនបានជិងចូលទៅមើលព្រោះរបួសខ្លាំងពេកនេះមិនមែនមកវាយក្បាលអង្អែលខ្នងទេពីគុណគ្មានឈ្មោះនៅក្នុងបញ្ជីសត្រូវឬក៏គូបច្ច័យរបស់ខ្ញុំទេបើសិនជាចង់ចាប់ប្រកាន់ខ្ញុំទៅទេអញ្ចឹងដូចជាមិនកើតទេមែនហើយតាមសម្ដីរបស់វិផុនគឺគេមិនមែនជាជនដៃដល់ឲ្យព្យាយាមសម្លាប់មេតានោះទេហើយមេតានិងមុទិតាគេក៏បានចប់នេះហើយដែរតាហេតុផលអីទៅដែលវិផុនគេមានគំនិតចង់សម្លាប់មេតានោះបើជាស័កក៏មិនគួរឲ្យជឿដែរព្រោះពេលនេះគេបានមុខទីតាតាមបំណងរបស់គេហើយតាមែនហើយខ្ញុំនឹងចាត់គេឲ្យរកមេត្តាឲ្យតាល់តែឃើញហើយខ្ញុំក៏មិនលើកលែងទោសឲ្យជន់ល្មើសដូចគ្នាមេត្តាគេជាមនុស្សល្អព្រះនឹងតាមជួយគេMama.
ធនីចិត្តខ្លាំងណាស់ពេលនេះគ្មានគាត់នៅក្បែរសូមគាត់ឲ្យខ្ញុំវិញមកបងមិនណាអូនស្រីអូនខ្លាំងតែមកពីអូនធ្វើឲ្យបងអាចិតបាត់ធំអត់បានបាច់ធំអត់មែនញៀនវិញហើយស្មានតែខ្ញុំនេះចង់រស់នៅដូចជាមនុស្សសាអីហ៎ហើយអូនស្មានតែបងឲ្យអូនទៅរស់នៅជាមួយនឹងអាមេតាមកទៅកុំសឹកខ្ញុំអូនណាបងនឹងជិះចាក់កម្រិតណាតែបពុតរបស់ខ្លួនតែលួយមានប្រុសឈ្មោះនោះនេះគឺជាប្តីអូនមិនក៏អូនទៅវង្វេងផ្លឹងទៅវិញអូនមានដែរសូចិត្តបងខ្លះទេចុះសាសាមានដែរយកទៅខ្ញុំប្រាប់អត់ហ៎ឲ្យបងយកដល់ណាទៀតរៀបការគ្មានអស់លុយ100ដំកានគេទៅយូរនឹងមុខមួយថែមទាំងជួយឲ្យផុតពីដៃរបស់លោកពូវិផុនទៀតមិនត្រឹមតែប៉ុណ្្នឹងទេបងអាយបេះដូចស្មោះតើអូនអស់ហើយតើអូនចង់បានអីទៀតបងងារយកអត់ខ្លះទៅមែនទេសាសាអស់នេះបាក់បងមិនអត់មិនតអូនអាយបេះដូចមកបងឆ្លៃមកឆ្លៃមកតែនេះខ្ញុំដឹងទេមកបិអូនអាយបេះដូចតែមេត្រាទាំងអស់មកទេបើចង់បែរមិនបាច់ថាអូនទៅវិញអីអ្នកខ្ញុំមិនណាខ្ញុំសុំបងស្តាយ
ជួបស្រ័យតើមានអ្នកណាជួយនាងទេមកស្រ័យមិនធ្វើសំណាក់ខ្ញុំហាមិនអាចប្រែឡើយធ្វើយ៉ាងណាគុំទាំងមិនជាគូនឹងគ្នាថ្ងៃមួយលីដាអស់កម្លាំងកាន់ក្តីស្រមៃកុំសង្ឃឹមអីសោះលោកគ្រូប៉ែនលោកច្បាយខាងនេះចង់សួរខ្ញុំបានគឺមានខ្ញុំចង់ដឹងថាតើថ្ងៃដែលខ្ញុំគ្រោះថ្នាក់នោះអ្នកណាជាអ្នកផ្ដល់ឈាមឲ្យខ្ញុំទៅអូលោកអត់ដឹងទេបាទអត់ដឹងទេគឺគាត់ឈ្មោះមេតាមេតារួចចុងជន់រកគ្រោះដែលឡានខ្ញុំប៉ះនោះគាត់យ៉ាងម៉េចទៅហើយគាត់ដូចជាមិនអីទៅលោកគាត់មិនមានរបបអីធ្ងន់ធ្ងរដែរលោកគ្រូគាត់គ្រាន់តែរលត់ដែររលត់ចឹងតែប៉ះទៅនឹងគ្រូក្រហមតែប៉ុណ្ណោះលោកតាំងពីមានគ្រោះថ្នាក់មកយើងដូចជាមិនបានទៅមើលនារីអីបន្តិចឡើយពិតជាគ្មានទំនួលខុសត្រូវអីមែនខ្ញុំនេះតើលោកច្បាយខែមានអីចង់សួរខ្ញុំទៀតឬអត់បានមានចុះថ្ងៃនោះមានអ្នកណាមកសួរនាំលោកគ្រូប៉ែតដែរឬក៏អត់មានគឺលោកឪពុកក្មេករបស់លោករួចចុងគាត់មានសួរលោកគ្រូប៉ែតហើយលោកគ្រូប៉ែតមានប្រាប់អីទៅគាត់ឬក៏អត់គាត់មកសួរពីអាការៈរបស់លោកហើយខ្ញុំក៏ប្រាប់មេតាមានឈាមសុំទោសលោកដុកទ័រអ្នកជំងឺនៅបន្ទប់លេខ14កំពុងរិះគន់តុកហើយអូលោកខ្ញុំសុំទៅមើលអ្នកជំងឺខ្ញុំសុំចេញលោកគ្រូមេតាមានឈាមយ៉ាងម៉េចទៅម៉ៃបន្តិចទៀតចាំទៅជួយរៀបបាយលោកស្រីណាចាម៉ៃដោះហើយមួយថ្ងៃដូកអាវមកកាប់លេនេះនាងនេះរឿងរបស់យើងតាហើយឯងក៏មិនចេះខ្ញុំតាសួរក៏មិនបានដែរហើយម៉ៃដោះហើយឲ្យខ្ញុំរៀបចានហ្នឹងរៀបចានប្រហែលនៅនេះហើយនៅនឹងឡើងដោះស្លែអត់ដឹងថាក្នុងផ្ទះហ្នឹងមានមនុស្សប្រហែលអ្នកទេអីចាដឹងបងថាអ្នកនាងគាត់ការបាត់អីហ្នឹងហើយមិនដឹងថាគាត់មកញ៉ាំបាយនៅហ្នឹងឬក៏ទៅផ្ទះរុកសាក់ផងហ្នឹងណែណែណែអឹសអឹសក្បាលឯងហ្នឹងសំតកញ្ញោទេម៉ែដោះនេះក្បាលមនុស្សហាអើដឹងតែក្បាលមនុស្សហ្នឹងហើយបានខោកហ្នឹងខោកក្មេងបានអាពេលក្មេងតដៃថាក្មេងហ្នឹងឆ្លើយណែណែណែអីចង់តដៃមែនទេហាហាអត់ទេមិនទៅតនាំតែបាបទេអើអញ្ចឹងទៅរៀបចំទៅកុំល្អូច្រើនពេកអូយ
ម៉ែដោះហើយឲ្យរៀបប្រមាណនេះឲ្យប្រកបនេះនឹងនិយាយទៀតអូយបងម៉ែដោះមិនទាន់ប្រាប់ផងខ្ញុំមិនដឹងក្នុងផ្ទះមានប្រមាណអ្នកលោកស្រីអ្នកនាងនិងលោកសាក់ហ្នឹង3នាក់ត្រូវអត់អើបើអញ្ចឹងឆាប់ទៅរៀនឲ្យវាឆ្លាតតិចទៅម៉ែដោះលោកស្រីមកហើយណាលោកស្រីនេះមូតិតានឹងសាក់អត់ទាន់មកទេអត់ទាន់មកផងលោកស្រីលោកស្រីមើលទៅលោកស្រីដូចជាបារម្ភពីអ្នកមានខ្លាំងមែនហើយគឺខ្ញុំបារម្ភពីពួកគេព្រោះថាពួកគេឆ្លោះគ្នាមិនទាន់ដឹងថាស្រស់ស្រួលគ្នាហើយនៅនឹងលោកស្រីអូនម៉ែអាឡូយ៉ាងម៉េចទៅហើយកូនគឺខ្ញុំសម្រួលគ្នាហើយសម្រួលគ្នាហើយហ៎អញ្ចឹងម៉ែធូរចិត្តបន្តិចម៉ែទូរស័ព្ទទៅគ្រាន់តែចង់ដឹងថាកូនសម្រួលគ្នានៅហើយកូនមកញ៉ាំបាយផ្ទះអត់អង្គម៉ែរៀបចំឲ្យណាអត់ទេម៉ែព្រោះខ្ញុំសម្រាប់នៅផ្ទះជាច្រើនថ្ងៃអញ្ចឹងហ៎ម៉ែជួយកូនផងម៉ែម៉ែដូចជាឮសម្លេងមុតិតាស្រែកអត់អីទេម៉ែម៉ែលឺមែនណានេះអ្នកម៉ែសាប់ច្រឡប់ហើយណាម៉ែប្រហែលហើយអញ្ចឹងមុតិតានៅជាការបាយធ្វើម្ហូបខ្ញុំកំពុងតែធ្វើការអញ្ចឹងប៉ុណ្ណឹងបានហើយណាកូនម៉ែអស់បារម្ភហើយម៉ែទូរស័ព្ទទៅគឺម៉ែគ្រាន់តែចង់ដឹងថាកូនសម្រួលទេហើយនៅអត់អីទេម៉ែខ្ញុំសំទោសនាងរួចហើយអញ្ចឹងម៉ែផ្ញើប្អូនមកណាកូនណាបាទម៉ែម៉ែកុំបារម្ភអីចាអញ្ចឹងប៉ុណ្ណឹងបានហើយណាកូនណាអាមនេះឈួតឡាយទេសុំមកយំទៅណាឡាយទេយំសុំមកម៉ែជួយកូនផងម៉ែហេតុអីក៏ប៉ាក្មេងចាំបាច់ទៅសួរប៉ែដោយសម្ងាត់មិនដឹងថាគ្រូពេទ្យនេះប្រាប់អីខ្លះដល់គាត់ទេគាត់ប្រហែលចង់ដឹងពីអាការៈយើងធម្មតាទេដឹងហេហេតុអីបានទៅជាសង្ស័យគាត់ទៅវិញអាពីគុណមានគឺលោកប្រពុកក្មេងរបស់លោករួចចុងគាត់មានសួរលោកគ្រូពេទ្យហើយលោកគ្រូពេទ្យមានប្រាប់អីទៅគាត់មិនអត់គាត់មកសួរពីអាការៈរបស់លោកហើយខ្ញុំក៏ប្រាប់មេតាមានឈាមសុំដល់លោកតាអ្នកជំងឺនៅបន្ទប់លេខ14កំពុងរកតុកមានឈាមឬក៏មេត្តាគេឬមួយក៏លោកប៉ាក្មេងក៏ដឹងថាមេត្តាគេហេតុអីហ
ែជាអ្នកហុកហើយធ្វើឲ្យបេះដូងបងវិញស្ទើរតែខ្លាចជាមហារីនៃការឈឺចាប់ទៅហើយបើបងឲ្យអូនទៅជួបអាមេតាអូនយកកាំបិតមកកាត់ដៃដូងមួយចោលទៅសាខ្ញុំគ្មានចេតនាធ្វើសាក់ឈឺចាប់ទេតែអូនដឹងអូនដឹងហេតុផលឲ្យបងឈឺចាប់អត់ធ្វើបានសាក់សាក់កាត់បែរដងខ្លួនឯងចុះសាក់មិនដាច់កាត់បែរដងខ្ញុំណែអត់ហេតុបងមកខ្វល់អូនរៀបការជាមួយនឹងបងអូនត្រូវតែណែជាមួយនឹងបងធ្វើជាប្រពន្ធល្អរបស់បងបងគ្មានថ្ងៃអូនទៅជួបអាមេតាជាដាច់ការដើម្បីអូនដឹងថាអារម្មណ៍ដែលគេធ្វើបាបផ្លូវចិត្តនោះវាឈឺប៉ុណ្ណាអ្វីដែលបងខំលះបងទាំងអស់វាសិតតែគ្មានតម្លៃសាក់នេះសាក់ឈួតហើយណាបងឈួតបងឈួតព្រោះតែស្រឡាញ់អូនដែលជឿថាអូនឲ្យបែរដូរស្មោះមកបងព្រមសាងគ្រួសារជាមួយនឹងគ្នាប៉ុន្តែអូននៅតែទុកអាមេតានោះជាមនុស្សសំខាន់ដល់ដែរមិនអាចប្រែឡើយព្រោះយ៉ាងណាព្រមវិញបើវាស្ដាប់លើលោកនេះពិតជាល្អខ្លាំងណាស់ហេតុអីហ่ะហេតុអីបានសាក់ក៏បានជាប្រកែកអញ្ចឹងហ่ะព្រោះតែបងស្រីវានៅទីនេះប្រពន្ធល្អរបស់បងបងតែរកឯអូនអូនផាយជាឃ្លានហើយជួយផងជួយផងអ្នកក៏បានដែរជួយខ្ញុំផងស្គាល់មកទៅThank you.
នអីទេនេះជារង្វាន់ដែលឯងខំធ្វើការងារអរគុណចាស់តែរឿងដែលឯងត្រូវធ្វើបន្តគឺទៅចាយមានប្រសាសន៍មកចុះត្រូវលាក់រឿងនេះឲ្យជិតបំផុតលាក់រឿងនេះទៅទូចំការធំក៏ពិតមែនប៉ុន្តែខ្ញុំមានខ្សែបណ្ដាញច្រើនងាយស្រួលក្នុងការធ្វើការយើងជួលឯងឲ្យមកខ្លំមើលការងារនៅចំការបើមានរឿងអីខុសប្រក្រតីត្រូវរាយការណ៍ឲ្យយើងជាបន្ទាន់ហេតុអីចាំបាច់មានអ្នកខ្លំមើលចំការដូចនេះឬមួយក៏គាត់ការពារក្រែងវិផុនមកអុកឡុកនៅទីនេះប្រហែលជាអញ្ចឹងហើយមកទៅឯងប្រហែលជាយល់ន័យរបស់យើងហើយបាទជាពិសេសគឺគិតច្បាស់ណាស់លោកសកាយកំភៃអា2-3អ្នកដែលជាគ្នារបស់ខ្ញុំវាជំនាញណាស់ការងារប៉ុណ្ណឹងស៊ីភុយមិនធ្វើឲ្យតកាយខកចិត្តឡើយយើងក៏ជឿថាអញ្ចឹងដែរនេះយើងទុកចិត្តលើឯងហើយណាធានាជូនលោកម្ចាស់យើងអស់សេរីអីហើយឯងត្រឡប់ទៅវិញចុះក្រែងមានគេមកឃើញបាទលោកសកាយនេះលោកប៉ាខ្សឹបខ្សៀវរឿងអីទៅនេះលោកច្បាយខែតាទីគាត់ដឹងយើងកំពុងតែនិយាយរឿងមិនចូលមកដេកមកកូនខ្ញុំទៅមិនណែងរួចទេម៉ែចុះក្រែងឯងប្រាប់ពីគុណឲ្យជួយរកឲ្យតាយបានដំណឹងគេនឹងមកប្រាប់ឯងបើអញ្ចឹងឯងត្រូវតែសម្រាកយកកម្លាំងសម្រាប់ថ្ងៃស្អែកណាខ្ញុំនៅតែបារម្ភបើខ្ញុំមិនទាន់ដឹងថាមេត្តាគេមានសុវត្ថិភាពណាស់ម៉ែបើឯងនៅតែយំបែបនេះម៉ែយំតាមឯងឥឡូវហើយម៉ែប្រាប់ខ្ញុំថាមេត្តាគេមិនអីមេត្តាមិនអីមែនទេម៉ែត្រូវហើយចៅម៉ែជាមនុស្សល្អគេពិតជាមិនអីទេពិតមែនទេម៉ែហេតុអីបានជាមនុស្សល្អត្រូវមនុស្សអាក្រក់តាមធ្វើបាបរហូតអញ្ចឹងពួកយើងទៅធ្វើអីគេឲ្យគេក្តៅក្រហាយទៅមិនដឹងជាអ្នកណាហេតុអីក៏ចិត្តរបស់គេនេះខលខើខ្លាំងម្ល៉េះហេតុអីក៏ពួកគេធ្វើបាបលើគ្រួសាររបស់យើងចិត្តរបស់គេនេះសាងពីអីទៅឬមួយក៏ការបៀតបៀនអ្នកដតី
ធ្វើឲ្យចិត្តគេមានសេចក្តីសុខពួកវាមិនមែនជាមនុស្សទេទៅផ្ដល់ភាពក្តៅក្រហាយឲ្យអ្នកដតីអាពីគុណជួបគ្រោះថ្នាក់មិនបានប៉ុន្មានផងឥឡូវធ្លាក់មកដល់មេត្តាទៀតតើពួកវាជាមនុស្សតែម្នាក់ឬក៏អត់ណាខ្ញុំក៏មិនដឹងដែរណាម៉ែ